Chiêm châu đào vẹn, tí bay cù tí bì. Lê bà thiên là bọn. Cá cho đơn nẹ bằng to vền, đòi chanh bì. Đòi cá chặt tặng, cứ lọ chiến đòi cá bạc chân nào. Xong chênh, lúc xây tư chẳng đến. Chia bay khăn ở đây con trố. Nâng, lúc xây thêm rùm mình ý. Chia bay khăn ở đây, bạc đề xoay, lăng mật vừa cá bỏ xoay. សូមតិចចំតិចសិនបាទសូមបៃកានារីនិងគណៈកម្មការត្រៀមអូខេដូចគ្នាដែរបៃកានារីនិងពីរអាចមានសិទ្ធអង្គុយឬក៏មានសិទ្ធឈរក្នុងការឡើងមកនិយាយឈានចូលដល់វគ្គទី1គឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធមានរយៈពេល3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបៃកានារីទី1 ឡើងបញ្ជូនសារគ្រប់គ្រងប្រធានបទការជ្រើសអ្នកបន្តវេនដោយការចាត់តាំងគឺល្អជាងដោយការបោះឆ្នោតសូមអញ្ជើញមានរយៈពេល3នាទីចាសូមជម្រាបសួរសាស្ត្រាចារ្យថ្មីចាសម្រាប់ការជ្រើសរើសអ្នកបន្តវេនគឺចាត់តាំងពិតជាល្អជាងបោះឆ្នោតចាព្រោះថាការជ្រើសរើសអ្នកបន្តវេនដោយការបោះឆ្នោតនឹងពេលខ្លះពិបាក លទ្ធផលយើងអាចស្មានទុកមុនបានចាលទ្ធផលយើងអាចទាយទុកបាននេះអញ្ចឹងពេលខ្លះដូចជាសប្តាហ៍ថ្ងៃនេះជាដើមព្រោះថាពេលខ្លះពេលដែលជ្រើសរើសដោយការបោះឆ្នោតណាអ្នកដែលជាប់មកនឹងជួនកាលពេលខ្លះសមត្ថភាពគាត់អត់ខ្លាំងដូចអ្នកបេក្ខជនផ្សេងទៀតទេប៉ុន្តែគាត់មានប្រជាប្រិយភាពចាហើយសិលឹកឆ្នោតគឺស្មើស្មើគ្នាទាំងអស់ តួជាអ្នកដែលមានសមត្ថភាពចេះជ្រើសរើសមនុស្សឬគាត់ចេះ cứ miên sẽ lắc snout smile kia đánh chăng là tập hợp bất chi bị bạ mình tên bất chi mình ai ti tục bàn môn mền đôi chia ưu tử ho cổ bông ta ca lang sập thế ngay tầm đồng ca ba chân nào bật thiên thập đây mới xả ra đầm rịch chà lời nâng cứ tha đôi nẹ vô bay cha cha nẹ vô bay nâng nẹ quật cổ bông là miên ca bà rõ mền tên chà đại tẹ tôn nâng ca ba chân được hiểm thập bật thiên thập đây xong bay tay cả nạp bạ xa thiên nạ rõ khuôn ai nâng á mình chọn ai bài cái chân khôn ai sập ngay đồ nà tràm mình chọp tay chọn khỏi đăng thương mà chứ bố thả miên sật ấy chọn khỏi tới quạt miên bà bán sầm lấy tập bàn năng sầm lấy cho bố đồ nà tràm quạt miên chìa bài phiếm chà bà chì chôn quạm trở đoàn chân quạt nơi tài lãng mà bán là hốt đo sập ngay hai quạt khai tài chìa bài cái chân bà thiên nghiệp tập đây rồi tài hỏi chà chân bán thả cả bà chân nào nâng vì ọt là ổ đôi cả chặt tăng ấy chà hỏi ពេលខ្លះមតិភាកច្រើនមិនប្រកបថាត្រឹមត្រូវទេចាអញ្ចឹងវាអត់គ្រប់ជ្រុងជ្រោយអញ្ចឹងការចាត់តាំងនឹងគឺល្អបើសិនជាយើងជ្រើសរើសរកគណៈកម្មការមួយដែលគាត់មានសិទ្ធិតែអ្នកមានសមត្ថភាពគាត់យល់ជ្រៅពីថាថាតើគួរតែរកអ្នកបន្តវេនដែលមានសមត្ថភាពយ៉ាងម៉េចបុគ្គលិកលក្ខណៈម៉េចចាសមត្ថភាពប៉ុណ្ណាបុគ្គលិកលក្ខណៈយ៉ាងម៉េចដើម្បីអាចដឹកនាំប្រទេសនឹងស្ថាប័ននឹងឬក្រុមហ៊ុននឹងបាន ឲ្យនៅតែបន្តនៅនិរន្តរភាពនិងភាពរីចម្រើនបានចាអញ្ចឹងបើយើងមានគណៈកម្មការច្បាស់លាស់មួយចាចាត់តាំងគឺបានគ្រប់ជ្រុងជ្រោយចាជំរុញជាងហើយជាពិសេសគឺអាចថាអញ្ចេះការជ្រើសរើសអ្នកបន្តវេននឹងដោយការចាត់តាំងនឹងអាចអញ្ចេះការជ្រើសរើសអ្នកបន្តវេនគឺសាក់សេសផ្លេនឌីងអញ្ចឹងអាចគាត់សម្លឹងមើលគាត់ជ្រើសរើសមិនមែនថាតែម្នាក់ឯងអាចច្រើនអ្នក ចាគាត់អាចមើលច្រើនអ្នកហើយគាត់អាចពិវត្តអ្នកទាំងអស់នឹងហើយគាត់ឲ្យអ្នកទាំងអស់នឹងចូលរួមចាចូលរួមក្នុងការដឹកនាំចូលរួមក្នុងការធ្វើការដោះស្រាយបញ្ហាអីផ្សេងៗអញ្ចឹងធ្វើឲ្យគាត់អាចចាជ្រើសអភិវឌ្ឍបានកាន់តែល្អហើយជាពិសេសទៅទៀតហ្នឹងការចាត់តាំងហ្នឹងគឺអាចនៅពេលដែលគាត់ជ្រើសរើសអ្នកដឹកនាំជំនាន់មុនជ្រើសរើសណាជ្រើសរើសគាត់មកអញ្ចឹងនៅពេលដែលគាត់ត្រូវបាន បកគោឲ្យបន្តវេនគឺគាត់ត្រូវបានទទួលការគោរពភ្លាមៗតម្ដងអញ្ចឹងនាងខ្ញុំសូមយល់ស្របថាចាត់តាំងល្អជាងចាបាទឈានទៅបេក្ខនារីទី2ឡើងបញ្ជូនសារបដិសេធលើប្រធានបទការជ្រើសអ្នកបន្តវេនដោយការចាត់តាំងគឺល្អជាងដោយការបោះឆ្នោតមានរយៈពេល3នាទីសូមអញ្ជើញអរគុណចាអរគុណហើយសូមគោរពអង្គវិធីម្ដងទៀតហើយឡូដកសូមលឿនចា និយាយទៅនាងខ្ញុំមកនេះគឺចង់ការពារប្រធានបទថាការជ្រើសរើសអ្នកបន្តវេនដោយការបោះឆ្នោតគឺប្រសើរជាងពីព្រោះមានចំណុចធំៗ4ខ្ញុំកាត់មកសោះ3ចុះ
chỉ tu tới ca bóc nốt cứ việc tầm nang ao lật thị rồi chia tập tay hơi nơi không sao mai ca lớn lật thị rồi chia tập tay cứ chia vây để chia tầm nửa bậc cám hay chia vây để cái trong bàn đời sàn chẳng ấy bàn chỉ sọc đại miên cái hơi tham đại tầm nửa hay đại develop đại áp vật cứ cái chưa rửa yộc ca cái hơi tầm nửa bậc cám nó cứ cái chưa rửa yộc lật thị rồi chia tập tay lật thị rồi chia tập tay bàn đây thay dương châu luôn một tệ rồi bỏ phụ nẹt ngọc nịch thị tràn rồi nó về để ở vậy để lo cứ tìm muối dương trâu ca chơi rơ nè mình to bên đời ca bao nhiêu nó bị pru đời xa tại cùng nết lịch thị bị chia tập tay cứ chiều vậy đại chia tụng nợ bậc cám nâng chiều vậy đại sạc co lột thở ca pru về chạy top tận nâng tụng đời ca là bao nè cục niên tràn hay chồng nói tí pí cứ dương cực tha lịch thị bị chia tập tay là o chiếng ở trong tô ca bao nhiêu nó cũng là o chiếng bị pru tha pro sân bờ dương từ tua ao nè đại quạt nẹt to bên trong ban chơi rơ đời ca bao nhiêu nó thưa ai nét đẹp chụp từ cái bao nhiêu chỉ nét bao to vén chỉ mình nút đẹp kê từ tua vô pin từ hồng luôn mình men chỉ mình nét đẹp kê bằng com ai từ tua vô một thưa chia nét bao to vén tề chẳng nơi ta chia cả này là ở trong thai dương từ từ tua quạt đòi cả bao nhiêu mình giang tiết cả bao nhiêu cư dương chỉ tu tới từ từ miền địch tệ thì trăm từ bàn dương ai bao nhiêu bàn chẳng cái này dùng mình để thi trầm tới chỉ tu tới cứ việc là o chiên ca chặt tàng nhưng chưa tham việc tới chỉ là o chiên để xa tại ca bọt chân nót việc tới từ mình để tịnh thi bằng dùng mình ca bọt chân nót bàn ai ca chặt tàng chỉ tu tới việc sound more like a lưu để làm việc về hạ đôi chiều lại cả nãy cái hai tham tôi pi về chiều tay cái tham được dùng đừng tham bao nhiêu nè được thật việc bạch ca chả việc bạch ca pe chả chúng mình lo thì hàm giáng ca bao nhiêu nó việc châu rùm ao miên mật ở việc chia sầm ngạt thì tôi tới ca bao nhiêu nó cứ để tịnh thì biết sầm ngạt chúng bởi vì sầm ngạt thì tôi tới thưa ao chủng rối lên tất chất ao nhẹ để kia châu rùm bao nhiêu nó ai miên đặt tiệp bệnh tranh mật tệ đòi bật và con chạy đây là không chặt quạt chúng cá chạy đây là không ông tiệp chặt tán quạt hiến này tại đó bị ao bao nhiêu nó sầm ngạt quạt hiến chúng ở vậy để quạt giấy mà ai lo chúng hai mà giáng tiếp bao nhiêu nó bao nhiêu nó cứ dương ai từ tôi vô ban ao miên tiệp chủng rùm cho ra miên tiệp trở lại cho tệ hơi chậm nói để tha là tập phò mình ai ti tục bán bông sợi còn dễ nhưng cứ tha là tập phò mình ai ti ti tục bán vì mình bán ban đây tha pa phò từ lời là pa phò trong cao tha vì mình lo thì dương ấp trong bách ti tục bán rồi mình ti tục bán đấy pro ti bán coi như mình đang tha vì ai lo ti mình bán đây tha vì mình lo thì ok xong tay cái này control châu rùm chay nâng sầm nô bọn nẹt sầm lọp sầm nô bắt đó ការបោះឆ្នោតមានន័យថាមនុស្សគ្រប់គ្នាគឺជាអ្នកជ្រើសអ្នកបន្តវេនតើធ្វើម៉េចដើម្បីជ្រើសអ្នកបន្តវេនឲ្យបានល្អបើអ្នកជ្រើសមិនមានបទពិសោធន៍នៅក្នុងការដឹកនាំផងសូមអញ្ជើញចាអរគុណច្រើនខ្ញុំសូមឆ្លើយតបមុនដំបូងគេមុននឹងឆ្លើយតបសំណួរនេះខ្ញុំសូមឆ្លើយតបថាអ្នកដែលជ្រើសរើសគឺជ្រើសរើសអ្នកបន្តវេនមួយគឺជាការជឿទុកចិត្តថាអ្វីដែលអ្នកបន្តវេននឹងនឹងគ្រប់គ្រងតាមអ្វីដែលគាត់ប្រាថ្នាចង់បានអញ្ចឹងបានន័យថានៅក្នុងស្ថានភាពជាក់ស្ដែងអ្វីដែលពួកយើងត្រូវការគឺអត់ចាំបាច់បានន័យថាគាត់ត្រូវតែមានគតិបណ្ឌិតក្នុងការគ្រប់គ្រងគេទេដើម្បីដឹងថាខ្លួនគាត់ចង់បានអីបើដូច្នេះបានន័យថាជាទូទៅប្រជាពលរដ្ឋមួយចំនួនឧទាហរណ៍នៅជាក់ស្ដែងនៅអាមេរិកក៏ដោយនៅស្រុកខ្មែរក៏ដោយកសិករក៏អត់ចេះទេគាត់អត់ដឹងទេគាត់ក៏មិនបានរៀនខ្ពង់ខ្ពស់ដែរប៉ុន្តែយ៉ាងហោចណាស់គាត់ដឹងថាគាត់ចង់បានអ្វីនៅក្នុងជីវិតអញ្ចឹងបានន័យថានៅពេលដែលគាត់ចង់បានអ្វីក្នុងជីវិតគាត់បោះឆ្នោតឲ្យអ្នកណាដែលគាត់ជឿថានឹងតបឆ្លើយតបទៅអ្វីដែលគាត់កំពុងតែចង់បានអញ្ចឹងបានន័យថាអ្វីដែលគាត់ចង់បានអត់ចាំបាច់ថាគាត់ត្រូវតែមានលក្ខខណ្ឌការដឹកនាំភាពជាអ្នកដឹកនាំនៅក្នុងខ្លួនគាត់នឹងរៀនចេះខ្ពង់ខ្ពស់ឯងដើម្បីជ្រើសរើសហើយម្យ៉ាងទៀតអ្នកដែលចេះដឹងខ្ពង់ខ្ពស់ទាំងអស់ក៏មិនមែនបានន័យថាគាត់រើសមនុស្សម្នាក់គឺដោយសារគាត់ពូកែដែរពេលខ្លះគឺវាឆ្លើយតបទៅអ្វីដែលគាត់ត្រូវការហើយគាត់ជឿថាម្នាក់ហ្នឹងអាចឆ្លើយតបទៅអ្វីដែលគាត់ត្រូវការជារួមអញ្ចឹងជារួមមកខ្ញុំចង់បានន័យថានៅតែការបោះឆ្នោតនៅតែល្អហើយវាមិន correlate មិនតាក់ទង 100% ទៅលើលក្ខខណ្ឌដែលអ្នកដែលគាត់ចូលរួមបោះឆ្នោតត្រូវតែមានគតិបណ្ឌិតឬក៏លក្ខខណ្ឌវិជ្ជាជីវៈឬក៏ការចេះដឹងទៅលើការគ្រប់គ្រងឬក៏ភាពជាអ្នកដឹកនាំដែរបាទអរគុណច្រើនចំពោះបេក្ខនារីតើគ្រប់គ្រងវិញដែលតកតងថាការចាត់តាំងគឺល្អជាងដោយសារការបោះឆ្នោតមានន័យថាការចាត់តាំងគឺអ្នកដឹកនាំជាអ្នកជ្រើសអ្នកបន្តវេន
សំណួរសួរថាតើធ្វើម៉េចដើម្បីឲ្យមានភាពសុខដុមកើតឡើងបើមនុស្សគ្រប់គ្នាមិនបានជ្រើសអ្នកបន្តវេនដោយខ្លួនឯងផងចា៎ខ្ញុំសូមអរគុណព្រោះសំណួរអញ្ចឹងគឺសំណួរសួរថាធ្វើម៉េចបានសុខដុមអញ្ចឹងអ្នកទាំងអស់គាត់ចង់ជ្រើសរើសចា៎មិនប្រកាសហេតុអីអ្នកទាំងអស់គាត់មិនប្រកាសថាគាត់ចង់ទេតាមពិតស្អីដែលគាត់ចង់នឹងគឺគាត់ចង់បានសូម្បីតែបោះឆ្នោតក៏ដោយតាមពិតប្រជាជនទាំងអស់ក៏ដោយគឺគាត់ចង់បានអ្នកដែលមានសមត្ថភាពអ្នកដែលរកផលប្រយោជន៍រួមឲ្យគាត់ផ្ដល់នៅសេចក្តីសុខផ្ដល់នៅការរីកចម្រើនរុងរឿងរបស់ស្ថាប័នឬក៏ទេសតាមពិតគាត់ចង់អញ្ចឹងទេចាគាត់ចង់អញ្ចឹងទេអញ្ចឹងមិនប្រកាសថាគាត់មានបញ្ហាទេនៅពេលដែលជ្រើសរើសដោយការចាត់តាំងប៉ុន្តែការជ្រើសរើសដោយការចាត់តាំងនោះគឺជាការជ្រើសរើសឲ្យបានគ្រប់ឡើងបានគ្រប់ជុំជួយបាននៅអ្នកដឹកនាំដែលមានសមត្ថភាពពោះហើយដឹកនាំគាត់ដោយដូចដើរដោយគតិបណ្ឌិតណាចាដោយភាពត្រឹមត្រូវដោយបណ្ដោះបណ្ដាលគាត់ឲ្យមានអនាគតដឹកនាំឲ្យបានអ្នកដឹកនាំនោះមកក៏ដឹកនាំបុគ្គលិកទាំងអស់នឹងឲ្យទៅរកភាពរុងរឿងឲ្យមានសេចក្តីសុខចាឲ្យចេះដឹងឡើងពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងនេះហើយជាសេចក្តីត្រូវការរបស់មនុស្សទាំងអស់នៅក្នុងស្ថាប័នឬក៏ជាសេចក្តីត្រូវការរបស់ប្រជាជនទាំងអស់តាមពិតទៅអញ្ចឹងឲ្យតែការចាត់តាំងនឹងគឺអាចប្រកបានមិនដោយបាក់ពួកមិនជាការចាត់តាំងដោយបាក់ពួកមិនការចាត់តាំងដោយការចូលចិត្តរបស់ខ្លួនឯងតែជាការចាត់តាំងដោយមានគតិបណ្ឌិតមានក្រុមចាត់តាំងមួយដែលគាត់ជាអ្នកជំនាញតែម្ដងបកាយយល់ដឹងពីស្ថានភាពទាំងអស់ថាស្ថានការរបស់យើងឥឡូវប្រទេសយើងឥឡូវក្រុមហ៊ុនយើងគួរតែធ្វើការមនុស្សរបៀបម៉េចដើម្បីឲ្យមកគ្រប់គ្រងដឹកនាំឲ្យបន្តនៅនិរន្តរភាពនឹងការរីកចម្រើនកាន់តែខ្លាំងឡើងអញ្ចឹងបើសិនជាក្រុមចាត់តាំងនឹងគាត់ជាអ្នកមានសមត្ថភាពគាត់អាចចេះមើលមនុស្សចាគាត់មានសមត្ថភាពបទពិសោធន៍ជាច្រើនគាត់អាចមានវិធីសាស្ត្រក្នុងការស្រាវជ្រាវរមើលថាឃើញថាមនុស្សណាដែលមានសមត្ថភាពហើយមានគោបំណងចង់មកធ្វើឲ្យមានការរីកចម្រើនអញ្ចឹងមែនអញ្ចឹងគាត់ចាត់តាំងអ្នកនឹងឡើងទៅគឺគ្មានអ្នកណាតវ៉ាទេចាគ្មានអ្នកណាតវ៉ាទេតាមពិតមនុស្សទាំងអស់បុគ្គលិកទាំងអស់ចាគឺចង់បានតែអ្នកដែលមានសមត្ថភាពហើយនឹងមនុស្សល្អមកដឹកនាំគាត់បានរីកចម្រើនទេចាចានេះខ្ញុំសូមចាប់ប៉ុណ្ណឹងបាទបេក្ខជនគ្រប់គ្រងក៏មកទៅណាការចាត់តាំងគឺធ្វើឲ្យអ្នកបន្តវេននឹងមានន័យថាកើតឡើងពីអ្នកដឹកនាំអញ្ចឹងហើយធ្វើឲ្យអ្នកបន្តវេននឹងត្រូវយកចិត្តអ្នកដឹកនាំជំពាក់គុណអ្នកដឹកនាំតើធ្វើម៉េចឲ្យអ្នកបន្តវេននោះក៏ធ្វើការឯករាជ្យម្ចាស់ការឬក៏បំរើមនុស្សគ្រប់គ្នាបានចាអចម្លើយអញ្ចឹងតាមពិតគាត់ជំពាក់គុណមែនគាត់ជំពាក់គុណអ្នកដឹកនាំដែលឲ្យឱកាសគាត់អញ្ចឹងអ្វីដែលគាត់ត្រូវធ្វើឲ្យបានល្អបំផុតនោះខ្ញុំឲ្យឱកាសអ្នកឯងអញ្ចឹងអ្នកឯងត្រូវតែបន្តនិរន្តរភាពនឹងការរីកចម្រើនឲ្យបានពិតប្រាកដមែនអ្នកឯងត្រូវតែផ្ដល់នៅសេចក្តីសុខកាន់តែប្រសើរជាងខ្ញុំទៀតជួនកាលខ្ញុំអត់សូវប្រកែដល់ខ្ញុំដឹកនាំមនុស្សដើរតាមទាំងស្រុងទេអញ្ចឹងអ្នកឯងខ្ញុំឲ្យឱកាសហើយអញ្ចឹងអ្នកឯងត្រូវតែប្រើប្រាស់ឱកាសនេះឲ្យមានតម្លៃបំផុតឲ្យមានតម្លៃបំផុតឲ្យមានតម្លៃបំផុតហើយកុំឲ្យខ្ញុំខកចិត្តហើយធ្វើឲ្យបានកាន់តែអស្ចារ្យជាងខ្ញុំទៅទៀតអញ្ចឹងនេះគឺជាក្តីសម័យរបស់អ្នកដែលចាប់តាំងអញ្ចឹងហេតុអីបានគាត់សុខចិត្តត្រូវទទួលបានការមិនសប្បាយចិត្តខ្លះត្រូវទទួលបានការមិនគ្រប់គ្រងខ្លះអីខ្លះប៉ុន្តែគាត់សុខចិត្តធ្វើសុខចិត្តឲ្យគេចោទគាត់ដើម្បីឲ្យគាត់អាចស្វែងរកអាចយកមនុស្សនឹងមកធ្វើការដើម្បីឲ្យសម្រេចយើងដែលគាត់ចង់សម្រេចនឹងគឺអ្វីដែលគាត់ចង់សម្រេចធំបំផុតនឹងបានជាគាត់ឲ្យអ្នកមកបន្តវេនពីខ្ញុំនឹងគឺគាត់នៅតែដដែលគឺគាត់ចង់បន្តនិរន្តរភាពនឹងការរីកចម្រើនរបស់ស្ថាប័ននឹងហើយគាត់ចង់ឲ្យមានភាពប្រកបប្រជាដូចខ្ញុំថាអញ្ចឹងបោះឆ្នោតអ្នកអត់ចេះក៏មកស្លឹកអ្នកមានសមត្ថភាពមើលមនុស្សក៏មកស្លឹកមកស្លឹកដូចគ្នាអញ្ចឹងដល់ពេលដែលនឹងលទ្ធផលដូចខ្ញុំថាប្របាក់ទីទុកហើយជាពិសេសស្ថាប័ននេះប្របាក់ទីទុកអញ្ចឹងបើសិនជាឲ្យអ្នកមានសមត្ថភាពរើសវិញអានឹងវាមានភាពគេហៅថាប្រកបជានឹងគ្រប់ជុំជួយជាងនឹងគ្រប់ជុំជួយជាងឲ្យមនុស្សទាំងអស់ចានឹងខ្ញុំសូមអរគុណបាទអរគុណច្រើនចំពោះបែកសូមអញ្ជើញសូមអញ្ជើញអង្គុយចំពោះបែកខានារីគាំទ្រទៅលើរឿងការបោះឆ្នោតការបោះឆ្នោតធ្វើឲ្យអ្នកដឹកនាំត្រូវយកចិត្តមនុស្សគ្រប់គ្នាគិតពីមនុស្សគ្រប់គ្នាសំណួរសួរថាតើធ្វើម៉េចដើម្បីឲ្យអ្នកដឹកនាំ
ធ្វើការដឹកនាំប្រកបដោយប្រសិទ្ធភាពនិងផ្អែកលើគោលការណ៍ច្បាស់លាស់បានសូមអញ្ជើញចាអរគុណច្រើនតាមពិតទៅលំបាកណាស់ដែលយើងគិតថាតើយើងត្រូវធ្វើម៉េចដើម្បីធ្វើអ្វីមួយដើម្បីនិយាយទៅកាត់គេហៅ one size fit all យើងមិនដឹងជាធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ឬក៏ការដឹកនាំម្នាក់អាចឲ្យឆ្លើយតបទៅមនុស្សតាំងគ្រប់គ្នាណាហើយវាមិនជារឿងដែលមិនអាចទៅរួចទេដោយសារអញ្ចឹងហើយបានយើងមានការបោះឆ្នោតហើយដោយសារដូច្នោះហើយបានការបោះឆ្នោតប្រកបជាវាអាច40 50ឬក៏30 60ឬអីហើយមិនអាច 100% ទេអញ្ចឹងដូចគ្នាដែរខ្ញុំសូមបន្ថែមពីលើចំនួនបងមិញហ្នឹងទៅចំនួនចាស់អញ្ចឹងបានន័យថាវាអាចលំបាកនៅពេលដែលយើងនិយាយថាបោះឆ្នោតប្រសិនបើអ្នកបោះឆ្នោតអត់មានលទ្ធភាពឬក៏គាត់អត់ចេះដឹងអញ្ចឹងប៉ុន្តែទោះបីយ៉ាងណាការបោះឆ្នោតនៅតែឆ្លើយតបទៅមតិភាគច្រើនច្រើនជាងភាគតិចម្យ៉ាងទៀតយើងមិនអាចមានរង្វាស់រង្វែងណាទៅធ្វើឲ្យវាច្បាស់លាស់ថាអ្នកទាំងអស់ដែលចូលរួមបោះឆ្នោតត្រូវតែចេះស្មើស្មើគ្នាវាមិនគឺជារឿងដែលយើងមិនអាចធ្វើទៅបានអញ្ចឹងហើយទោះយ៉ាងណានៅតែបោះឆ្នោតល្អជាងហើយម្យ៉ាងទៀតឆ្លើយតបគឺខ្ញុំគិតថារាល់អ្នកទាំងអស់គ្នាដែលធ្វើគឺយើងធ្វើដើម្បីប្រយោជន៍រួមយើងធ្វើដើម្បីមតិភាគច្រើនយើងមិនអាចទៅជួបជាមួយនឹងទាំងអស់គ្នាបានទេព្រោះមនុស្សក៏គាត់អ្នកប្រហែលជាអ្នកក្រចង់ឲ្យគេកាត់ពុនអ្នកមានចង់ឲ្យកាត់ពុនតិចទោះបីគាត់រកចំណូលបានច្រើនអ្នកក្រគាត់នៅចង់ឲ្យកាត់ពុនតិចដែរអញ្ចឹងជាទូទៅគឺគេត្រូវគិតថាតើយើងត្រូវជាអ្នកដឹកនាំយើងត្រូវគិតថាតើយើងថ្លឹងថ្លែងយ៉ាងម៉េចដើម្បីឲ្យប៉ះពាល់ឲ្យបានគេហៅថាឲ្យមានលទ្ធផលដែលគាត់សម្រេចទុកនឹង policy ទាំងអស់ដែលគាត់គ្រោងធ្វើទុកនឹងគឺឆ្លើយតបទៅមនុស្សច្រើនបំផុតដែលអាចធ្វើបានហើយនឹងជាប្រយោជន៍រួមច្រើនព្រោះយើងមិនអាចទោះយ៉ាងណាមិនអាចឆ្លើយតបទៅអ្នករាល់គ្នាគ្រប់គ្នាបានទេដូចក្នុងថ្នាក់បរិញ្ញាបត្រអញ្ចឹងតែទោះបីយ៉ាងណាគឺភាគច្រើនត្រូវតែឆ្លើយតបបើមិនជាមិនឆ្លើយតបទៅមតិភាគច្រើននោះចាប់បានន័យថាគាត់មិនមែនជាអ្នកដឹកនាំល្អទេហើយដើម្បីយើងជឿថានៅពេលដែលអ្នកទាំងអស់គ្នាភាគច្រើនជ្រើសរើសយកគាត់គឺភាគច្រើនវាច្បាស់ណាស់នឹងគាត់ឆ្លើយតបទៅមតិភាគច្រើនហើយព្រោះគាត់មានសមត្ថភាពដែលមតិភាគច្រើននៅក្នុងប្រទេសហ្នឹងជ្រើសរើសឬក៏នៅក្នុងអង្គភាពហ្នឹងជ្រើសរើសគាត់ជាអ្នកចាត់តាំងដូច្នេះសម្រាប់ខ្ញុំនៅជឿទុកថាការបោះឆ្នោតនៅតែល្អទោះបីជាវាមានគេហៅថា limitation មួយចំនួនដោយបងមានប្រសាសន៍អាចអ្នកបោះឆ្នោតគាត់មិនមានបញ្ញាគ្រប់គ្រាន់ប៉ុន្តែទោះបីយ៉ាងណាទៅដោយឲ្យទៅរ៉ាប់ណាលកឹកណាគាត់អាចមាន fair play មានដូចជាការបោះឆ្នោតដោយត្រឹមត្រូវដោយតម្លាភាពមធ្យោបាយនៃការបោះឆ្នោតមានតម្លាភាពអញ្ចឹងយើងអត់អាចទៅដាក់លក្ខខណ្ឌថាអ្នកទាំងអស់គ្នាត្រូវតែចេះស្មើគ្នាដើម្បីមកបោះឆ្នោតឲ្យបានលទ្ធផលគាត់ចិត្តទេបងចាចាដូច្នេះជារួមមកគឺយើងអ្វីដែលយើងចង់បានគឺធ្វើម៉េចឲ្យទៅមតិភាគច្រើនយើងមិនអាចទៅ fit អ្នករាល់គ្នាទាំងអស់គ្នាម្នាក់បានទាំងអស់គ្នាគ្រប់គ្នាទៅបានទេព្រោះមនុស្សម្នាក់មានតម្រូវការខុសៗគ្នាទាំងអស់ដើម្បីប្រយោជន៍រួមច្រើនជាងមតិភាគតិចអរគុណច្រើនអរគុណឈានដល់វគ្គទី3ជាវគ្គសរុបខ្លឹមសារសូមអញ្ជើញបៃកណារីបដិសេធឡើងបដិសេធលើប្រធានបទមានរយៈពេល3នាទីសូមអញ្ជើញចាអញ្ចឹងខ្ញុំសូមជម្រួមមកដូចបាន defend គំនិតគោលគំនិតទាំងអស់នេះជម្រួមមកខ្ញុំគិតថាអ្នកបន្តវេនគួរតែជ្រើសតាំងដោយការបោះឆ្នោតដោយសារតែការបោះឆ្នោតមានលក្ខន្តិកៈមាននីតិវិធីដែលគិតព្រៀងទុកបានល្អជាលទ្ធិប្រជាធិបតេយ្យដែលទំនើបកម្មក្នុងសម័យអភិវឌ្ឍប្រទេសអភិវឌ្ឍត្រូវការហើយក៏ជាមធ្យោបាយដែលជាសម្ងាត់ដែលធ្វើឲ្យមនុស្សនឹងលើកទឹកចិត្តមនុស្សទាំងអស់គ្នាឲ្យគាត់អាចបញ្ចេញមតិដោយតម្លាភាពដោយអ្វីដែលគាត់ពិតជាត្រូវការដោយមិនមានការគំរាមកំហែងហើយលក្ខណៈមានការគេហៅថាតម្លាភាពនៅក្នុងការជ្រើសបោះឆ្នោតនឹងខ្ញុំជឿថាវាល្អជាងពីព្រោះកាលណាមតិភាគច្រើនជ្រើសគាត់អញ្ចឹងគាត់នៅពេលដែលឡើងមកកាន់តំណែងគាត់ត្រូវបានគេស្វាគមន៍ច្រើនហើយតបជាមួយនឹងហើយគាត់ក៏នឹងជាមនុស្សដែលអាចខ្ញុំមិនហ៊ាននិយាយថាគាត់នឹង perfect ទេប៉ុន្តែគាត់នឹងអាចឆ្លើយតបទៅអ្នកទាំងអស់គ្នានឹងបានច្រើនជាងធម្មតាពីព្រោះដោយសារតែគាត់ត្រូវបានមានជំនឿមុតមមពីអ្នកច្រើននឹងមតិភាគច្រើននឹងចំណុចបន្ទាប់ទៀតគឺត្រង់ថាគាត់យកណាយើងធ្វើលទ្ធិប្រជាធិបតេយ្យគឺអ្នកទាំងអស់គ្នាទទួលយកដោយសុខចិត្តអញ្ចឹងมันអាចមានចលាចលប្រទេសมันអាចមានបញ្ហាគេហៅថាជំរងចម្រាស់ណាមួយកើតឡើងទេដោយសារវាជាលទ្ធិប្រជាធិបតេយ្យបោះឆ្នោតគឺទទួលបានពីអ្នករាល់គ្នាម្យ៉ាងទៀតបើយើងនិយាยថាលទ្ធផលដែលអាចចេញមកมันអាចក្រងទុកមុនដោយបងស្រីគាត់និយាយខ្ញុំសូមនិយាយថាយើងអត់ចាំបាច់លទ្ធផលដែល
ចេញពីការបោះឆ្នោតមិនអាចគ្រងទុកមុនត្រឹមត្រូវជួនកាលយើងអ្នកមតិភាគតូចមួយគាត់ចង់ឲ្យឧទាហរណ៍ Donald Trump មតិភាគតិចគាត់ចង់ឲ្យ Donald Trump មតិឧទាហរណ៍ចាស់ប៉ុន្តែចាស់តាមខ្ញុំមើលជាក់ស្ដែងគឺ Donald Trump នឹងមិនមែនជួប popularity ទេតាមពិតទៅមើលតាមជាក់ស្ដែងប៉ុន្តែឧទាហរណ៍ចាស់ថា Donald Trump គាត់ទទួលបានមតិភាគច្រើនប៉ុន្តែសួរថាលទ្ធផលមិនអាចទាយទុកមុននោះបានន័យថាសំខាន់ណាសំខាន់ណាដែលនឹងប្រាប់ថាអ្នកដែលជាប់ឬមិនជាប់នឹងជាលទ្ធជាមនុស្សដែលនឹងយើងគិតថាគាត់នឹងត្រូវតែមិនល្អហ្មងមិនអាចទេអញ្ចឹងទោះបីយ៉ាងណាក៏ដោយវាមិនសំខាន់ទេថាតើយើងនិយាយថាបោះឆ្នោតប្រកាសជាលទ្ធផលមិនអាចទាយទុកមុនបានអញ្ចឹងចាត់តាំងល្អជាងលទ្ធផលនឹងទាយទុកមុនបានប៉ុន្តែលទ្ធផលទាយទុកមុនបានឬមិនបានមិនមែនបានន័យថាអ្នកដែលទទួលបានជាប់ជាអ្នកបន្តវេនជាមនុស្សល្អបំផុតដូចការចាត់តាំងទេទាយទុកមិនបានក៏មិនបានន័យថាគាត់មិនល្អដែរអានោះខ្ញុំចង់និយាយឲ្យទោះបីជាយើងនិយាយថាមានលក្ខខណ្ឌច្រើនដែលអាចជាបញ្ហាអ្នកដែលបោះឆ្នោតគ្មានលទ្ធភាពសមត្ថភាពគ្រប់គ្រាន់នឹងជ្រើសតាំងអ្នកបន្តវេនព្រោះគាត់អត់មានចំណេះដឹងតែមតិភាគច្រើនទោះយ៉ាងណាត្រូវតែឆ្លើយតបហើយយើងក៏មិនអាចយករង្វាន់រង្វែងណាទៅធ្វើឲ្យទៅឲ្យលក្ខខណ្ឌដែលគាត់ទាំងអស់គ្នាត្រូវតែចេះឧទាហរណ៍ថាក្នុងប្រទេសមួយចោះបោះឆ្នោតមិនអាចយើងមិនអាចទៅដាក់លក្ខខណ្ឌថាអ្នកទាំងអស់គ្នានោះនឹងត្រូវតែចេះយើងធ្វើអត់បានអញ្ចឹងហើយបោះឆ្នោតនៅតែជាល្អជាងព្រោះគាត់នឹងឆ្លើយតបទៅមតិភាគច្រើនអញ្ចឹងនៅពេលដែលគាត់ជាប់គាត់នឹងទទួលការងារនឹងបានល្អជាងគេចាត់តាំងដែលអាចអ្នកខាងក្នុងគាត់សង្ងំខំចិត្តមិនទទួលយកអរគុណបាទអរគុណច្រើនជាបន្តសូមអញ្ជើញបេក្ខនារីគាំទ្រឡើងសរុបខ្លឹមសារគាំទ្រប្រធានបទចា៎នាងខ្ញុំសូមគាំទ្រថាការជ្រើសរើសអ្នកបន្តវេនដោយការចាត់តាំងគឺល្អជាងការបោះឆ្នោតការដែលយើងផ្ដល់សិទ្ធផ្ដល់ឱកាសឲ្យអ្នកដឹកនាំចំនួនមុនគាត់បានចាត់តាំងអ្នកបន្តទៀតអ្នកចំនួនមុនគាត់ខ្វល់ខ្វាយនៅក្នុងលទ្ធផលបន្តទៀតពីគាត់ចាព្រោះគាត់ខំបកបកើតបានប៉ុណ្ណឹងហើយចាអញ្ចឹងថាតើអនាគតនឹងទៅជាយ៉ាងណាទៀតអញ្ចឹងគាត់ប្រកាសជាប្រើប្រាស់នៅបទពិសោធន៍ចាប្រើប្រាស់នៅសមត្ថភាពហើយគាត់ប្រកាសជាអាចបកើតជាក្រុមនៅក្នុងការជ្រើសតាំងដើម្បីឲ្យលទ្ធផលនឹងគឺបានកាន់តែល្អដើម្បីឲ្យអាចស្រាវជ្រាវរកអ្នកដែលមានសមត្ថភាពពិតប្រាកដមែនអ្នកដែលមានឆន្ទៈមោះមុតដើម្បីបន្តទស្សនវិស័យរបស់គាត់ពិតប្រាកដមែនចាអញ្ចឹងការផ្ដល់សិទ្ធិឲ្យគាត់គឺជារឿងត្រឹមត្រូវណាចាហើយទី2ទៀតគឺការជ្រើសរើសអ្នកបន្តវេននឹងតាមពិតទៅវាអាចជា success planning success planning បានន័យថាជ្រើសរើសមនុស្សមិនមែនថាម្នាក់ឯងអាចច្រើនអ្នកហើយគាត់អភិវឌ្ឍគាត់ផ្ដល់ឱកាសឲ្យចូលរួមដឹកនាំគ្រប់គ្រងដើម្បីបានបទពិសោធន៍ជាបណ្ដាបណ្ដាចាហើយគាត់ក៏អាចប្រៀបធៀបហើយគាត់នឹងវាយតម្លៃចាថាអ្នកណាដែលស័ក្តិសមនឹងបន្តវេនពីគាត់ហើយដូចនាងខ្ញុំបានបញ្ជាក់ពីខាងដើមអញ្ចឹងថាការជ្រើសរើសឲ្យបោះឆ្នោតពេលខ្លះលទ្ធផលពិតជាពិបាកទាយទុកមិនបានណាអញ្ចឹងជួនកាលបែរទៅជាដាក់បេក្ខជនឡើង 4-5 នាក់មានអ្នកមានសមត្ថភាពផ្សេងគ្នាតែអ្នកដឹកនាំគាត់មើលគាត់ឃើញថានេះគាត់បុគ្គលិកនេះគាត់មានសមត្ថភាពជាងអ្នកពីរនាក់នេះដូចគាត់ដើរជាងគេតែ3នាក់នេះល្មមៗប៉ុន្តែដល់ពេលបោះឆ្នោតទៅស្រាប់តែអ្នកដែលលទ្ធផលអាចទាយទុកបានអ្នកដែលមានសមត្ថភាពអត់សូវដល់អ្នកនោះមែនប៉ុន្តែគាត់មានប្រជាប្រិយភាពអញ្ចឹងត្រូវបានគេបោះឆ្នោតឲ្យធ្វើឲ្យការដែលរអ្នកបន្តវិញវាទៅជាមានបញ្ហាវាទៅជាមានបញ្ហាអញ្ចឹងអ្នកការបោះឆ្នោតការជ្រើសរើសដោយចាត់តាំងហ្នឹងគឺល្អជាងចាគឺល្អជាងលទ្ធផលគឺគាត់អាចកំណត់ទុកហើយនឹងគាត់ប្រឹងប្រែងទៀតព្រោះគាត់គឺជាអ្នកដឹកនាំជាន់ចាស់គាត់ត្រូវតែរកឲ្យបាននៅអ្នកដែលអាចបន្តនៅទស្សនវិស័យរបស់គាត់អញ្ចឹងគាត់ត្រូវតែប្រឹងប្រែងអស់សមត្ថភាពហ្មងរៀបចំគណៈកម្មការក៏ដោយជ្រើសរើសយ៉ាងម៉េចក៏ដោយដើម្បីឲ្យគាត់អាចបានមនុស្សមួយដែលពិតប្រាកដបន្តពីគាត់បានពិតប្រាកដមែនអញ្ចឹងនេះខ្ញុំសូមគាំទ្រទាំងសងថាចាត់តាំងល្អជាងចាចាអរគុណចាបាទដល់ទីបញ្ចប់ហើយអញ្ចឹងទេដើម្បីឲ្យការប្រកួតរបស់យើងคล้ายទៅជាស្មារតីនៃការពង្រីកមិត្តភាពនិងសាមគ្គីភាពសូមមេត្តាអោបគ្នាអោបឲ្យខ្លាំងបន្តិចទៅណាអូខេសូមអបអរសាទរពេលទីការនៃការប្រកួតកំណត់ដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំតាមបីមោតំណភាពតអូដងអូដងនៃគ្រូសាខ្ញុំនិងមនុស្សជាតិ